បាទសូមជម្រាបសួរបងប្អូនណាហើយជាពិសេសបងប្អូនខាងសាចាស់ប៉ុណ្ណានៅថ្ងៃនេះកូនមនរបស់បងប្អូនណាហ្នឹងហើយយើងនិយាយគ្នាត្រូវតាំងពីល្ងាចម្សិលមិញហើយបងក៏បានដាក់ថ្នាំបតក់លើក្បាលវាណាជាវិងការច្រឡំហ្នឹងហើយអត់អីទេបងប្អូនហ្នឹងហើយនេះអាមួយនេះណានេះអាមួយនេះខាងនេះឥឡូវបងចាប់ពីចេញសិនហ្នឹងហើយអាពីនេះបងណាអាពីនេះកូនអដាកូនឹងអាពីនេះបងប្អូនចំណាំណាហើយបងមើលវីដេអូហ្នឹងទៅនេះអាពីនេះកូនដាកូបាទជាមួយមេអេស៊ីលអានេះអឺពីទៀតនេះកូនអាឆេះជាមួយនឹងមេប៉េរូអរគុណច្រើនបងបាទបងបានតកវាបតកវាបន្តិចតិចចំណាំបាទព្រោះយ៉ាងម៉េចយើងដាក់វាចូលនៅក្នុងចំណោមវិញហ្នឹងចឹងទៅជិះវាច្រឡំអីទៅយើងបានយកថ្នាំថ្នាំលាបផ្ទះលាបអីយើងបាទបតកក្បាលវាតិចតិចទៅណាអរគុណច្រើនបងអូនខាងភ្នំពេញខាងភាសាចាស់អរគុណបាទសូមជម្រាបលាចុងក្រោយជូនពរបងប្អូនបាទរួមទាំងខ្ញុំផងបាទសូមឲ្យហេងទាំងអស់គ្នាបងណាអរគុណច្រើន